ចាប់ផ្ដើមរៀនដំបូងខ្ញុំឯងក៏ត្រៃក៏អត់ចេះកាន់ដែរបងដោយសារតែខ្ញុំនៅស្ទើរខ្លាំងខ្ញុំអត់ដែរមានបទពិសោធន៍អីទេបន្ទាប់ពីរៀនជាមួយអ្នកគ្រូហើយគាត់ថាខ្លួនឯងធ្វើបានរហូតដល់ 95% ដោយសារតែអើយរៀនមួយអ្នកគ្រូឆាប់យល់រៀនវគ្គកាត់សក់កូរ៉េអូមេហ្គាអើយចំណាយពេលរៀនយូរដែរដោយសារយើងចាំតរៀនដំបូងខ្ញុំពីមុនខ្ញុំអត់ដែរចេះកាត់ម៉ូដហ្នឹងទេបងចេះតែអើយរបៀបស្ទើរពេលចាប់ផ្ដើមរៀនដំបូងខ្ញុំឯងក៏ត្រៃក៏អត់ចេះកាន់ដែរបងដោយសារតែខ្ញុំនៅស្ទើរខ្លាំងខ្ញុំអត់ដែរមានបទពិសោធន៍អីទេនិយាយទៅគាត់ទៅរៀនលំអិតតាំងពីរបៀបកាន់ក្ត្រៃឲ្យរបៀបកាន់សក់អើយធ្វើមិនឲ្យងាយស្រួលធ្វើមិនឲ្យវាកុំឲ្យស្ពងបន្ទាប់ពីរៀនជាមួយអ្នកគ្រូឲ្យគាត់ថាខ្លួនឯងធ្វើបានរហូតដល់ 95% ដោយសារតែអើយរៀនមួយអ្នកគ្រូឆាប់យល់និយាយទៅប្រភេទសក់នេះបើសិនជាកាត់អត់ស្រួលទេគឺកាច់ឆេកកឆតអខមើលអីតែរៀនតាមតិចនិចអ្នកគ្រូប្រាប់អីអីកន្លងមកគឺខ្ញុំធ្វើបានឃើញកាត់ហើយឃើញវាស្អាតនិយាយទៅបើសម្រាប់ខ្ញុំដែលដំបូងតាមចូលរៀនមកខ្ញុំគាត់ថាវាពិបាកទាំងអស់តែពេលយើងកាត់ហើយដឹងពីរបៀបកាត់ទៅគាត់ថាវាស្រួល